សម្តេចប៉ាតចង់បានបត់ឈប់បាញ់គ្រប់ទីកន្លែងក្នុងអំឡុងព្រឹត្តិការណ៍អូឡ িম্প ិកនៅបារាំងសម្តេចហ្វ្រាន់ស៊ីស្កូកាលពីថ្ងៃអាទិត្យបានសម្ដែងក្តីសង្ឃឹមថាព្រឹត្តិការណ៍កីឡាអូឡ িম্প ិកនិងប៉ារ៉ាឡিম্প ិកទីក្រុងប៉ារីសនឹងផ្តល់ឱកាសសម្រាប់ប្រទេសដែលមានសង្គ្រាមគោរពនិងឲ្យតម្លៃដល់ប្រពៃណីដែលផ្ដួចផ្ដើមតាំងពីសម័យក្រិកបុរាណនេះឡើងត្រង់បានថ្លែងថាតាមប្រពៃណីបុរាណសូមឲ្យព្រឹត្តិការណ៍អូឡ িম্প ិកជាឱកាសមួយក្នុងការបង្កើតបទឈប់បាញ់ក្នុងសង្គ្រាមដោយបង្ហាញពីឆន្ទៈស្មោះត្រង់សម្រាប់សន្តិភាពសម្តេចប៉ាបក៏បានរំលឹកផងដែរថានៅសប្តាហ៍នេះព្រឹត្តិការណ៍កីឡាអូឡ িম্প ិកនៅទីក្រុងប៉ារីសនឹងចាប់ផ្ដើមហើយនឹងបន្តដោយកីឡាប៉ារ៉ាឡាំពិកត្រង់បានមានបន្ទូថាកីឡាក៏មានធម៌ពលសង្គមដ៏អស្ចារ្យដែលមានសមត្ថភាពបង្រួបបង្រួមមនុស្សដោយសន្តិភាពទោះបីជាវប្បធម៌ផ្សេងគ្នាក៏ដោយសម្តេចប៉ាបបានមានបន្ទូថាខ្ញុំសង្ឃឹមថាព្រឹត្តិការណ៍នេះអាចជាសញ្ញានៃពិភពលោករួមបញ្ចូលដែលយើងចង់កសាងហើយថាអត្តពលិកជាមួយនឹងទីបន្តកីឡាករកីឡារបស់ពួកគេអាចជាអ្នកនាំសារសន្តិភាពនិងជាគំរូដ៏មានតម្លៃសម្រាប់យុវជន។